នៅប្រមាណជាឆ្នាំ750មុនគ្រិស្តសករាជហោរារបស់ព្រះជាម្ចាស់ម្នាក់ឈ្មោះអេសាយបានទាយដោយព្រះវិញ្ញាណបរិសុទ្ធថាដូច្នេះព្រះជាម្ចាស់នឹងប្រទានទីសម្គាល់មួយមកអ្នករាល់គ្នាដោយព្រះអង្គទ្រង់មើលនាងព្រហ្មចារីនឹងមានគភ៌ប្រសូតបានបុត្រាមួយហើយនឹងឲ្យព្រះនាមថាអេម៉ាញូអែលឯការគ្រប់គ្រងនឹងនៅលើស្មារបស់បុត្រនោះហើយគេហៅព្រះនាមទ្រង់ថាព្រះដ៏ជួយគំនិតយ៉ាងអស្ចារ្យព្រះដ៏មានចេស្តាព្រះវរបិតាដ៏គង់នៅអកលនិងជាអម្ចាស់នៃមេត្រីភាព750ឆ្នាំក្រោយមកនៅវេលាថ្ងៃមួយព្រះជាម្ចាស់បានចាត់ទេវតារបស់ព្រះអង្គឈ្មោះកាព្រីយ៉ែលឲ្យទៅជួបនាងព្រហ្មចារីម្នាក់ឈ្មោះថាម៉ារីដែលត្រូវជាគូដណ្ដឹងរបស់កំឡោះឈ្មោះថាយូសែបទេវតាបានមកជួបនាងម៉ារីដោយនិយាយថាជំរាបសួរនាងកុំខ្លាចអីម៉ារីអើយត្បិតព្រះបានប្រោះមេត្តាដល់នាងហើយមើលនាងនឹងមានកប្រសូតបានបុត្រមួយដែលនាងត្រូវថ្វាយព្រះនាមថាយេស៊ូខ្ញុំមិនស្គាល់ប្រណាផងដូច្នេះតើធ្វើដូចម្តេចឲ្យការនោះបានសម្រេចបានព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកសន្ទលនាងហើយប្រជាស្ដានៃព្រះដ៏ខ្ពស់បំផុតនឹងមកក្រុមបាំងនាងដោយស្រមោលហេតុដូច្នេះបុត្រវិសុទ្ធដែលនឹងប្រសូតមកនោះត្រូវហៅថាជាព្រះរាជបុត្រានៃព្រះមើលខ្ញុំនេះជាអ្នកបម្រើរបស់ព្រះអង្គម្ចាស់ដូច្នេះសូមឲ្យបានសម្រេចដូចពីលោកចោះកាលយូសែបបានដឹងពីរឿងដែលនាងម៉ារីជាគូដណ្ដឹងរបស់ខ្លួនមានគភ៌ហើយនោះគាត់គិតក្នុងចិត្តទាំងតបប្រមល់ហើយគិតចង់លែងនាងដោយសម្ងាត់វិញយូសែបតើវិញឮថាគូដណ្ដឹងគេមានផ្ទៃពោះមួយកាឯងនឹងនឹងអត់ចឹងផងមួយណាទៅថាធូរនឹងឃើញអត់មកដើម្បីសង្ស័យថាគូដឹងមានហាយហូបនឹងគូថានាងមកចិត្តខ្ញុំបាននេះសោះកាលបានគិតពិចារណាក្នុងចិត្តរួចហើយយូសែបក៏បានសម្រាកលង់លក់ទៅនៅគ្រានោះទេវតារបស់ព្រះជាម្ចាស់ឈ្មោះកាព្រីយ៉ែលបានមកពន្យល់សពលើលោកយូសែបដោយនិយាយថាយូសែបពូជលោកដាវីតអើយកុំអោយខ្លាចជោគនាងម៉ារីជាប្រពន្ធអ្នកឡើយត្បិតបុត្រដែលមកចាប់ផ្ទៃនាងនោះកើតពីព្រះវិញ្ញាណបរិសុទ្ធទេនាងនឹងប្រសូតបុត្រាមួយហើយអ្នកត្រូវថ្វាយព្រះនាមថាយេស៊ូព្រោះបុត្រនោះនឹងជួយសង្គ្រោះរាស្ត្រទ្រង់ឲ្យរួចពីបាបក្រោយពេលដែលទេវតារបស់ព្រះជាម្ចាស់បានប្រាប់យូសែបហើយលុះយូសែបភ្ញាក់ឡើងពីដំណេកឡើងមកវិញក៏មានការដឹងខ្លួនហើយក៏រត់ទៅរកនាងម៉ារីដោយនិយាយថាម៉ារីអូនឲ្យបងសំទោសដែលបងបានគិតខុសចំពោះអូនទេវតានៃព្រះបានបញ្ជូលរឿងរ៉ាវទាំងអស់នោះប្រាប់បងអស់ហើយ
មានបរិយាសាអូច្រឡំដាប់បរិយាតាព្រះករណាសេសាអូគូបានចេញរាជបញ្ជាឲ្យប្រជាជនគ្រប់គ្នាត្រូវទៅចុះបញ្ជីនៅតាមភូមិស្រុករៀងខ្លួនចាប់បរិយាតាតោះអូនម៉ារីយើងធ្វើដំណើរត្រឡប់ទៅបេតល្ហឹមវិញដើម្បីចុះបញ្ជីឈ្មោះណាអូន ចាបង កាលអ្នកទាំងពីរបានធ្វើដំណើរទៅដល់ស្រុកបេតលេហឹមហើយនោះជាវេលាល្ងាចងងឹតនៅពេលនោះម៉ារីបាននិយាយទៅកាន់លោកយូសែបថា បងអូនដូចជាសិកអូនណាហើយមេក៏កាន់តែងឹតណាស់ហើយដែរយើងទៅរកកន្លែងសម្រាប់សុំទៅបងឯង មែនហើយអូនតែមើលទៅផ្ទះសំណាក់នោះជាគ្មាននៅសល់បន្ទប់ទំនេរទេអូននឹងចាំបងទីនេះមួយផ្លែតហើយបងទៅរកមើលខាងនោះសិនក្រែងលោកគឺមានសល់បន្ទប់សម្រាប់ពួកយើងស្នាក់នៅទីនេះណាអូនចាំផ្ទះហើយនៅពីណាគេមករកអីស្មើនឹង ចាំផ្ទះតើនៅមានបន្ទប់សល់ដែរឬទេប្រពន្ធរបស់ខ្ញុំមានឈឺពូហ៊ានឆ្លងទន្លេហើយសូមមកខ្ញុំបានស្នាក់នៅអាស្រ័យទីនេះបានមកយប់ផង តែបន្ទប់ពេញអស់ហើយនឹង កន្លែងណាក៏បានដែរឲ្យតែប្រពន្ធខ្ញុំអាចសម្រាកបាន ធ្វើយ៉ាងម៉េចទេមានតែក្រោសសัตว์ប៉ុណ្ណោះដែលទំនេរ បាទមិនអីទេអរគុណហើយម្ចាស់ផ្ទះ ប្រពន្ធនៅណាឆាប់ញោមនាងមក បាទគឺនាងនៅត្រង់នោះសូមជួយនាងផង កាលអ្នកទាំងពីរបានកន្លែងសម្រាប់សម្រាកហើយនោះជាវេលាយប់ដ៏ស្ងប់ស្ងាត់ព្រះបុត្រតូចនៃព្រះក៏បានចាប់ព្រះរាជកំណើតជាមនុស្សដោយផ្ទុំនៅក្នុងស្នូបសត្វ ថ្លែងអំពីស្ដេចហេរ៉ូតដែលជាអនុរាជជាស្ដេចគ្រប់គ្រងលើស្រុកអ៊ីស្រាអែលវិញម្ដង យើងជាស្ដេចលើផែនដីមានអំណាចដ៏ធំមហាសាលគ្មានអ្នកណាមួយប្រៀបដូចយើងបានទេយើងមានទាហានរាប់ម៉ឺននាក់ស្រីស្នំរាប់ពាន់នាក់ហើយស្រីស្នំយើងបាត់ទៅណាអស់ហើយមើលស្នំទៅណាអស់ហើយចាប់ចេញមកមើលចាំមើលណាស្រីស្នំខ្ញុំស្អាតខ្ជូត9ហ្មង Mr. Worldwide No you can't go left Mommy no you can't go left Cause you look so bad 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 Pause Tiếp búa
ហោរា3នាក់មកពីទិសបូព៌ាសូមចូលគាល់ព្រះអង្គក្រាបទូលឆាប់នាំតាហោរាទាំង3ចូលមកគាល់យើងមកមើលហោរាទាំង3តើមកគាល់យើងនេះមានបំណងអ្វីដែរសូមក្រាបថ្វាយបង្គំព្រះអង្គអៀងខ្ញុំទាំងបាយមកតាមផ្កាយរបស់ព្រះពីទិពពាដើម្បីនឹងក្រាបថ្វាយបង្គំពោលទុយដេកព្រះតែទ្រង់នឹងសេលេទូជីស្តាលើអត់ទាំងស្តានៅផៃដនេះនឹងក្រុងរាជជាស្ដេចយើងសប្បាយចិត្តណាស់ដែលឮថាមានបុត្រតូចមួយនឹងគ្រងរាជតំណែងជំនួសយើងដូច្នេះហោរាឯងទាំង3ឆាប់ចេញទៅស្វែងរកបុត្រតូចនោះហើយបើសិនជាជួបនឹងបុត្រតូចនោះហើយឆាប់ត្រឡប់មកវិញដើម្បីនឹងប្រាប់ដំណឹងដល់យើងផងឮហើយទេនៅសូមក្រាបថ្វាយបង្គំលាក្រាបទូលCity. Sina, kenapa lah besar? Hãy chắp từ sầm lấp mình pro từ Bethlehem tại miền Đại Chu Krong Beach Nam nâng rổ vô sông nu hỏi ó tư. Đây mình chia. ថ្លែងអំពីពួកអ្នកគង្វាលសត្វជៀមនៅឯទីវាលស្មៅវិញម្ដងដែលជាយប់ដ៏ត្រជាក់រងាដែលគេកំពុងតែមើលថែហ្វូងជៀមរបស់គេរំពេចនោះទេវតានៃព្រះជាម្ចាស់បានមកជួបអ្នកគង្វាលជៀមទាំងនោះដោយនិយាយថាណែអស់ពួកអ្នកគង្វាលទាំងអស់គ្នាចូលប្រញាប់មកទៅថ្វាយបង្គំព្រះរាជបុត្រានៃព្រះដែលបានចាប់ព្រះរាជកំណើតជាមនុស្សដែលទ្រង់ផ្ទុំនៅក្នុងស្នូកឆាប់ឡើងយកទៅថ្វាយបង្គំបងប្អូនទាំងអស់គ្នាតែតុកតាំងយើងចូលស្គាល់ទៅកាលបានទទួលសេចក្តីបង្គាប់រួចហើយនោះពួកគេក៏នាំគ្នាចេញទៅឯផ្កាយដែលគេបានឃើញពីទិសខាងកើតនោះក៏នាំមុខពួកគេដល់រាបដល់ចំពីលើកន្លែងរបស់បុត្រតូចនៅទៅពួកគេឈួរគេមានសេចក្តីអំណរជាខ្លាំងក្រៃដោយឃើញផ្កាយនោះហើយក៏ចូលទៅក្នុងផ្ទះឃើញបុត្រតូចនៅជាមួយនឹងម៉ារីជាមេដារួចពួកគេក៏បានក្រាបថ្វាយបង្គំព្រមទាំងបើកយកទ្រព្យដ៏វិសេសរបស់ខ្លួនមកថ្វាយជាដង្វាយដូចជាមាសជាកំញានជាជ័រល្វីងទេសដល់បុត្រតូចនោះក្រោយពេលដែលពួកគេបានថ្វាយដង្វាយដល់ព្រះបុត្រតូចហើយនោះគេក៏នាំគ្នាច្រៀងបទសរសើរដល់សិរីរុងរឿងរបស់ព្រះអង្គម្ចាស់ទាំងអស់គ្នា